ដើម្បីទទួលបានវីដេអូថ្មីៗសូមចុចប៊ូតុងរួចចុច Subscribe រួចរូបបណ្ដឹងសួស្តីបងប្អូនថ្ងៃនេះនាងខ្ញុំមានមុខម្ហូបថ្មីទៀតហើយខប្រហុកតើមើលពីរបៀបធ្វើទាំងអស់គ្នានេះបន្លែរបស់យើងបងប្អូនមានផ្កាស្នោស្អំសណ្តែកគួរត្រសក់ត្រប់Thank you.